ូលព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពជំរាបសួរទ្រទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទ្រទស្សន៍ជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីជាបន្តទៅនេះទូព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំស្ដេចយើងទតនិងទស្សនាព័ត៌មានព្រះរាជសកម្មភាពព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងទិដ្ឋភាពដូចតទៅព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យស្ដេចយាងទៅកាន់សាធារណរដ្ឋឥណ្ឌានៅវេលាម៉ោង9ព្រឹកថ្ងៃទី29ខែឧសភាឆ្នាំ2023ដើម្បីយាងបំពេញព្រះរាជទស្សនកិច្ចផ្លូវរដ្ឋចាប់ពីថ្ងៃទី29ដល់ថ្ងៃទី31ខែឧសភាឆ្នាំ2023យាងនឹងអញ្ជើញចូលរួមក្នុងព្រះរាជពិធីដង្ហែថ្វាយព្រះរាជវន្ទនកិច្ចប្រកបដោយភាពខ្ពង់ខ្ពស់កក់ក្ដៅថ្វាយព្រះរាជដំណើរព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញនាឱកាសនោះមានវត្តមានសម្តេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាសម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្តេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃឯកឧត្តមគុយសុផលឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងឯកឧត្តមឈិនកេតនាទីប្រឹក្សារាជរដ្ឋាភិបាលអនុប្រធានអចិន្ត្រៃយ៍និងជាអគ្គលេខាធិការនៃគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិឯកឧត្តមខួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងលោកជំទាវដេវយ៉ានីកូប្រាហ្កាដេឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋឥណ្ឌាប្រចាំព្រះរាជាណាចក្រកម្ពុជាព្រមទាំងថ្នាក់ដឹកនាំឯកអគ្គរដ្ឋទូតជាតិជាច្រើនរូបទៀតThank you.
ដោយឡែកសម្ដេចចៅវរវាំងគង់សំអុលឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងឯកឧត្តមកតិសង្ឃបណ្ឌិតទេពងួនអនុប្រធានទី2ព្រឹទ្ធសភាឯកឧត្តមប្រាក់សុខុនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិឯកឧត្តមស្រីណូរីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជានាយកព្រះរាជខុទ្ទកាល័យព្រះមហាក្សត្របានអញ្ជើញចូលរួមដង្ហែថ្វាយព្រះរាជដំណើរព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតចាប់តាំងពីរាជធានីភ្នំពេញរហូតដល់សាធារណរដ្ឋឥណ្ឌាព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលនិងប្រជាជាតិកម្ពុជាទាំងមូលសូមថ្វាយព្រះសពសាធុការពរដល់បវរមហាប្រសើរថ្វាយព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានប្រកបតែនឹងសិរីសួស្តីជ័យមង្គលព្រះបរមសុខគ្រប់ប្រការថ្វាយព្រះរាជសុខុមាលភាពដល់ល្អបរិបូរព្រះជន្មាយុយឺនយូរជាងរយព្រះវស្សានិងសម្រេចទទួលបានមហាជោគជ័យយ៉ាងធំធេងថែមទៀតក្នុងព្រះរាជបេសកកម្មបម្រើជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាបន្ទាប់ពីព្រះទីនាំងយន្តហោះពិសេសបានថ្វាយព្រះរាជដំណើរអស់រយៈពេលចំនួនជាង4ម៉ោងរួចមកព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតស្ដេចយាងដល់អាកាសយានដ្ឋាន Air Force Station Palam នៃសាធារណរដ្ឋឥណ្ឌានៅរសៀលថ្ងៃទី29ខែឧសភាឆ្នាំ2023ប្រកបដោយព្រះរាជសវត្ថិភាពខ្ពស់ក្នុងឱកាសនោះមានការអញ្ជើញចូលរួមទទួលថ្វាយព្រះពរស្វាគមន៍ពីសំណាក់ឯកឧត្តមរាគូម៉ារ៉ាន់ចាន់ស៊ីនរដ្ឋមន្ត្រីប្រចាំរដ្ឋទទួលបន្ទុកកិច្ចការបរទេសនៃសាធារណរដ្ឋឥណ្ឌានិងជារដ្ឋមន្ត្រីអមព្រះរាជាគណៈប្រតិភូនិងថ្វាយនៅរបាំជូនពររបស់ប្រជាជនឥណ្ឌាដើម្បីថ្វាយព្រះពរស្វាគមន៍ព្រះរាជដំណើរនៃការយាងដល់ទីក្រុងញូដេលីសាធារណរដ្ឋឥណ្ឌារបស់ព្រះករុណាព្រះមហាក្សត្រក្នុងឱកាសគង់បំពេញព្រះរាជទស្សនកិច្ចនៅទីក្រុងញូដេលីនៃសាធារណរដ្ឋឥណ្ឌានាពេលនេះឯកឧត្តមកុយគួងឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃព្រះរាជាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋឥណ្ឌាបានថ្វាយដង្វាយមានជាផ្កាដ៏ស្រស់ល្អបង្ហាញពីមនោសញ្ចេតនាស្វាមីភក្តិប្រកបដោយការគោរពសក្ការៈដ៏ខ្ពង់ខ្ពស់និងជានិមិត្តរូបនៃការចម្រើននៅសិរីសួស្តីជ័យមង្គលព្រះបរមសុខព្រះជន្មវស្សាយឺនយូរថ្វាយព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតត្រ
រទស្សនិកជនជាទីគោរពព័ត៌មានព្រះរាជសកម្មភាពព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលស្ដេចជើងទតនឹងទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះទូលព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំលានិងជម្រាបលាព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពជម្រាបសួរទូរទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូតជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីជាបន្តទៅនេះទូព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំស្ដេចយើងទូតនិងទស្សនាព័ត៌មានព្រះរាជសកម្មភាពព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងទិដ្ឋភាពដូចតទៅព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យស្ដេចយាងបំពេញព្រះរាជទស្សនកិច្ចផ្លូវរដ្ឋនៅសាធារណរដ្ឋឥណ្ឌាដែលមានរយៈពេលចំនួន3ថ្ងៃចាប់ពីថ្ងៃទី29ដល់ថ្ងៃទី31ខែឧសភាឆ្នាំ2023តបតាមសេចក្តីថ្វាយបង្គំពីសំណាក់លោកជំទាវដ្រូផាឌីមូមូប្រធានាធិបតីនៃសាធារណរដ្ឋឥណ្ឌាបន្ទាប់ពីបានយាងគង់សម្រាកអស់រយៈពេលចំនួន1យប់នៅសន្តាគារអូបរយទីក្រុងញូដេលីរួចមកនៅវេលាព្រឹកថ្ងៃទី30ខែឧសភាឆ្នាំ2023ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យស្ដេចយាងបំពេញទស្សនកិច្ចនៅវិមានប្រធានាធិបតីនិងមណ្ឌបមហាត្មាត់គន្ធីក្បួនព្រះទីនាំងរថយន្តរបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានឆ្លងកាត់នៅមហាសមិទ្ធផលដ៏ឧត្តមឧត្តមជាប្រវត្តិសាស្ត្រយ៉ាងច្រើនក្នុងទីក្រុងញូដេលីដែលបន្សល់ទុកតាំងពីសម័យបុរាណរហូតមកដល់ពេលបច្ចុប្បន្នដែលបង្ហាញឲ្យឃើញអំពីការអភិវឌ្ឍយ៉ាងឆាប់រហ័សរបស់សាធារណរដ្ឋឥណ្ឌានៅតាមដងវិថីទៅកាន់វិមានប្រធានាធិបតីបានបង្ហាញឲ្យឃើញផងដែរនៅការរៀបចំការដាក់តាំងបង្ហាញព្រះបរមឆាយាល័ក្ខព្រះករុណាព្រះមហាក្សត្រដើម្បីអបអរសាទរព្រះរាជដំណើរទស្សនកិច្ចដ៏ឧត្តមឧត្តមរបស់ព្រះករុណាព្រះមហាក្សត្រទៅកាន់សាធារណរដ្ឋឥណ្ឌាមកដល់ដំណាក់កាលថ្មីជាប្រវត្តិសាស្ត្រនេះចាប់តាំងពីព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គបានយាងគ្រងព្រះបរមសិរីរាជសម្បត្តិក្នុងរយៈពេលជាង18ព្រះវស្សាកន្លងមកនេះព្រ
្រះអង្គបានយាងបំពេញព្រះរាជដំណើរទស្សនកិច្ចផ្លូវរដ្ឋនៅបណ្ដាប្រទេសជាមិត្តក្នុងពិភពលោកបានច្រើនប្រទេសរួចមកហើយជាក់ស្ដែងព្រះករុណាជាអម្ចាស់ជីវិតលើត្បូងមានព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់បំផុតចំពោះព្រះរាជដំណើរទស្សនកិច្ចផ្លូវរដ្ឋមកកាន់សាធារណរដ្ឋឥណ្ឌាក្នុងឱកាសដ៏ឧត្តមនេះសម្ដៅរឹតបន្តឹងនៅចំណងមេត្រីភាពរវាងកម្ពុជាឥណ្ឌាឲ្យមានភាពថ្កុំថ្កើងនិងឋិតថេរគង់វង្សព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យស្ដេចយាងដល់វិមានប្រធានាធិបតីដែលមានថ្វាយនូវការរៀបចំព្រះរាជពិធីទទួលព្រះរាជវឌ្ឍនកិច្ចស្វាគមន៍ជាផ្លូវរដ្ឋប្រកបដោយភាពខ្ពង់ខ្ពស់អធិកអធមនៅខាងមុខវិមានប្រធានាធិបតីដោយលោកជំទាវដ្រោផាឌីម៉ូម៉ូប្រធានាធិបតីនៃសាធារណរដ្ឋឥណ្ឌានិងឯកឧត្តមណរិនដ្រាមូឌីនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋឥណ្ឌាអញ្ជើញចូលរួមថ្វាយព្រះរាជដំណើរព្រះករុណាព្រះមហាក្សត្រនាឱកាសដ៏ឧត្តមនេះមានវត្តមានសម្ដេចចៅវិវៀងគង់សំអល់ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងឯកឧត្តមគតិសង្ឃបណ្ឌិតទេពងួនអនុប្រធានទី2ព្រឹទ្ធសភាឯកឧត្តមប្រាក់សុខុនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិឯកឧត្តមស្រីណូរីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជានាយកព្រះរាជខុទ្ទកាល័យព្រះមហាក្សត្រនិងមន្ត្រីអ្នកមុខអ្នកការព្រះបរមរាជវាំងជាច្រើនរូបព្រមទាំងថ្នាក់ដឹកនាំនិងមន្ត្រីសំខាន់ៗរបស់សាធារណរដ្ឋឥណ្ឌាជាច្រើនរូបផងដែរក្នុងព្រះរាជពិធីដ៏ឧត្តមនេះមានការយាងនិងអញ្ជើញគោរពទង់ជាតិរបស់ប្រទេសទាំងពីរកម្ពុជាឥណ្ឌានិងយាងអញ្ជើញទ្រតពលដែលមានទស្សនវិជ្ជាជាបន្តបន្ទាប់ដូចតទៅThank you.
ក្នុងព្រះរាជដំណើរទស្សនកិច្ចបន្តព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យស្ដេចយាងទៅកាន់មណ្ឌបមហាត្មាតគុន្ធីដើម្បីដាក់កម្រងផ្កាគោរពវិញ្ញាណខន្ធនៅមណ្ឌបសមាធិនៃមហាត្មាតគុន្ធីព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យស្ដេចយាងព្រះបាទជុំវិញមណ្ឌបបាចផ្កាទៅលើមណ្ឌបមហាត្មាតគុន្ធីនិងឡាយព្រះហស្តលេខាលើសៀវភៅក្រាំងមាសមហាត្មាតគុន្ធីជាមេដឹកនាំមនោគមវិជ្ជានិងជាអ្នកនយោបាយដ៏កំពូលនៃប្រទេសឥណ្ឌាអំឡុងពេលចលនាទាមទារឯករាជ្យជាតិឥណ្ឌាលោកជាអ្នកត្រួសត្រាយក្នុងការទប់ទល់ពីការគាបសង្កត់អ្នកបះបោរជាច្រើនដោយការប្រកាន់ភ្ជាប់ភាពអត់ធ្មត់អហិង្សាគុន្ធីបានធ្វើឲ្យប្រទេសឥណ្ឌាឆ្ពោះទៅរកភាពឯករាជ្យនិងបានបំផុសឲ្យមានចលនាតស៊ូសម្រាប់សិទ្ធិនិងសេរីភាពនៅក្នុងពិភពលោកក្នុងប្រទេសឥណ្ឌាលោកក៏ត្រូវបានគេហៅបាពូដែលមានន័យថាឪពុកហើយត្រូវបានដាក់កិត្តិនាមថាបិតាជាតិលោកបានកើតនៅថ្ងៃទី2ខែតុលាត្រូវបានរំលឹកក្នុងប្រទេសឥណ្ឌាជាបុណ្យជាតិឈ្មោះថាគុន្ធីយាយុន្ទីហើយក្នុងពិភពលោកជាថ្ងៃបុណ្យសន្តិភាពជាតិI'm sorry.
នៅក្នុងឱកាសនោះលោកម៉ាណូតកូម៉ាលេខាធិការនៃមណ្ឌលមហាថ្មាត់គន្ធីបានថ្វាយវត្ថុអនុស្សាវរីយ៍មានជាសៀវភៅស្ដីអំពីជីវប្រវត្តិនៃការតស៊ូរបស់លោកមហាថ្មាត់គន្ធីសៀវភៅស្ដីអំពីខួបគម្រប100ឆ្នាំរបស់លោកមហាថ្មាត់គន្ធីសៀវភៅស្ដីពីការគិតរបស់លោកមហាថ្មាត់គន្ធីនិងរូបចម្លាក់ប្រកបដោយភាពរស់រវើករបស់វីរៈបុរសមហាថ្មាត់គន្ធីថ្វាយព្រះករុណាព្រះមហាក្សត្រជាមួយគ្នានេះព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោះព្រះរាជទានវត្ថុអនុស្សាវរីយ៍ជូនលោកលេខាធិការនៃមណ្ឌលមហាថ្មាត់គន្ធីទទួលបានប្រអប់បារីធ្វើអំពីប្រាក់សុទ្ធដោយមានលម្អនៅក្បូរក្បាច់ចម្លាក់ប្រពៃណីខ្មែរយ៉ាងល្អវិចិត្រនិងប្រកបដោយភាពរស់រវើកដែលបង្ហាញអំពីភាពរុងរឿងនៃខឿនវប្បធម៌សិល្បៈប្រពៃណីនិងទំនៀមទម្លាប់របស់ប្រជាជាតិខ្មែរព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោះព្រះរាជទានយាងទៅកាន់សន្តាគារអូបេរីដើម្បីប្រោះព្រះរាជទាននៅព្រះរាជសវនាការដ៏វិសេសវិសាលជូនឯកឧត្តមបណ្ឌិតសូប្រាម៉ាញ៉ាជេសាន់ការដ្ឋមន្ត្រីក្រសួងការបរទេសនៃសាធារណរដ្ឋឥណ្ឌាចូលក្រាបថ្វាយបង្គំគាល់វេលាម៉ោង 10:30 នាទីព្រឹកឯកឧត្តមបណ្ឌិតសូប្រាម៉ាញ៉ាជេសាន់ការដ្ឋមន្ត្រីក្រសួងការបរទេសនៃសាធារណរដ្ឋឥណ្ឌាបានទូថ្វាយថាមិត្តភាពរវាងសាធារណរដ្ឋឥណ្ឌានិងព្រះរាជាណាចក្រកម្ពុជាមានប្រវត្តិដ៏យូរលង់ណាស់មកហើយពិសេសទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រជាជននៃប្រទេសយើងទាំងពីរមានការរីកចម្រើនក្នុងលក្ខណៈល្អវិសេសវិសាលអាស្រ័យដោយព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានចងស្ពានមេត្រីភាពជាមួយនឹងថ្នាក់ដឹកនាំកម្ពុជាឥណ្ឌាក្នុងសម័យកាលមុនៗព្រមទាំងថ្នាក់ដឹកនាំកម្ពុជាឥណ្ឌាក្នុងចំនួនក្រោយៗមកទៀតបានធ្វើឲ្យទំនាក់ទំនងមិត្តភាពរវាងកម្ពុជាឥណ្ឌាមានការរីកចម្រើនរុងរឿងរហូតដល់សព្វថ្ងៃឯកឧត្តមបណ្ឌិតរដ្ឋមន្ត្រីក្រសួងការបរទេសនៃសាធារណរដ្ឋឥណ្ឌាបានទូថ្វាយអំពីសេចក្តីសោមនស្សរីករាយក្រៃលែងចំពោះការរីកចម្រើនរុងរឿងនៃទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការទ្វេភាគីដ៏ល្អប្រពៃលើគ្រប់វិស័យរវាងកម្ពុជាឥណ្ឌាក្នុងពេលបច្ចុប្បន្នអាស្រ័យដោយព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់បំផុតនៃព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រមទាំងថ្នាក់ដឹកនាំនៃប្រទេសយើងទាំងពីរព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសពព្រះរាជហឫទ័យមានព្រះរាជអង្ការអំណរគុណចំពោះឯកឧត្តមបណ្ឌិតរដ្ឋមន្ត្រីក្រសួងការបរទេសនៃសាធារណរដ្ឋឥណ្ឌាដែលបានថ្វាយនៅកិច្ចសវនាការប្រកបដោយអត្ថន័យដ៏ជ្រាលជ្រៅនេះព្រះករុណាជាអម្ចាស់ជីវិតលើត្បូងមានព្រះរាជអង្ការថាព្រះអង្គមានសេចក្តីរីករាយជាពន់ពេកណាស់ដែលបានយាងបំពេញព្រះរាជកិច្ចដ៏ឧត្តុង្គឧត្តមក្នុងសាធារណរដ្ឋឥណ្ឌា
ដែលបានស្នើឡើងដោយលោកជំទាវប្រធានាធិបតីក្នុងឱកាសនេះព្រះអង្គបានវាយតម្លៃខ្ពស់ចំពោះគំនិតផ្ដួចផ្ដើមដ៏ល្អប្រពៃនេះហើយប្រទេសកម្ពុជាមានឆន្ទៈខ្ពស់ក្នុងការពង្រឹងការផ្លាស់ប្ដូរនិងបន្តកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យជាមួយប្រទេសឥណ្ឌាដើម្បីជំរុញទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរក៏ដូចជាសម្រាប់ការអភិវឌ្ឍកាន់តែច្រើនឡើងផ្សេងទៀតព្រះរាជកម្មវិធីបន្តព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោះព្រះរាជទានឯយុដមចាងឌីបដង្ខើអនុប្រធាននាយកបដីនៃសាធារណរដ្ឋឥណ្ឌាចូលក្រាបថ្វាយបង្គំគាត់វេលាម៉ោង11ព្រឹកនៅព្រះក្រឡាបន្ទុំដែលព្រះអង្គគង់ប្រថាប់ក្នុងឱកាសដ៏ប្រពៃនោះឯយុដមអនុប្រធាននាយកបដីនៃសាធារណរដ្ឋឥណ្ឌាបានថ្វាយព្រះសពសាធុការពរដល់មហាបវរថ្វាយព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងឱកាសចម្រើនព្រះជន្មគម្រប់70ព្រះវស្សាយាងចូល71ព្រះវស្សារបស់ព្រះករុណាព្រះមហាក្សត្រសូមព្រះអង្គបានប្រកបនៅព្រះបរមសុខគ្រប់ប្រការព្រះរាជសុខភាពដ៏ល្អបរិបូរព្រះកាយពលមាំមួននិងមានព្រះជន្មាយុយឺនយូរជាងរយព្រះវស្សាដើម្បីគង់ប្រថាប់ជាម្លប់ដ៏ត្រជាក់សុខសាន្តចម្រើនរុងរឿងដល់ព្រះរាជាណាចក្រកម្ពុជានិងកូនចៅរបស់ព្រះអង្គជាដរាបតរៀងទៅឯយុដមអនុប្រធានាធិបតីឥណ្ឌាបានទូថ្លែងនៅសេចក្តីសោមនស្សរីករាយចំពោះការយាងបំពេញទស្សនកិច្ចរបស់ព្រះករុណាព្រះមហាក្សត្រជាព្រះរាជទស្សនកិច្ចមួយដ៏មានសារៈសំខាន់ដែលបាននាំមកនូវគុណប្រយោជន៍យ៉ាងធំធេងក្នុងការបន្តជំរុញឲ្យចំណងសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យរវាងប្រជាជាតិនៃប្រទេសយើងទាំងពីរកម្ពុជាឥណ្ឌាកាន់តែទទួលបាននូវភាពរីកចម្រើនថ្កុំថ្កើងនិងជិតស្និទ្ធថែមទៀតឯយុដមបានទូថ្វាយព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតអំពីស្ថានភាពបច្ចុប្បន្ននៅក្នុងសាធារណរដ្ឋឥណ្ឌាព្រមទាំងទូថ្វាយអំពីការរីកចម្រើននិងខួបគម្រប់70ឆ្នាំនៃទំនាក់ទំនងការទូតដ៏ល្អប្រពៃរវាងកម្ពុជាឥណ្ឌាដែលបានរួមសុខទុក្ខជាមួយគ្នានិងបានបង្កើតកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យដើម្បីនាំមកនូវផលប្រយោជន៍រួមសម្រាប់ប្រជាជាតិនៃប្រទេសយើងទាំងពីរព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះអង្គសពព្រះរាជហឫទ័យមានព្រះរាជអង្ការប្រកបដោយអត្តន័យដ៏ខ្ពង់ខ្ពស់ក្នុងការបន្តរឹតបន្តឹងនៅចំណងមេត្រីភាពដ៏ជិតស្និទ្ធជាអមតៈរវាងកម្ពុជាឥណ្ឌាព្រមទាំងបានថ្លែងអំណរគុណដ៏ជ្រាលជ្រៅចំពោះសាធារណរដ្ឋឥណ្ឌាដែលបានបន្តជួយឧបត្ថម្ភគាំទ្រដ៏ថ្លៃថ្លាចំពោះប្រជាជាតិកម្ពុជាលើការអភិវឌ្ឍសេដ្ឋកិច្ចសង្គមការជួយអភិរក្សប្រាងប្រាសាទការផ្តល់ជំនួយមនុស្សធម៌សង្គ្រោះប្រជារាស្ត្រកម្ពុជាដែលទទួលរងគ្រោះដោយទឹកជំនន់ការផ្តល់វ៉ាក់សាំងនិងសម្ភារៈជួយទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 សាលាក្តីខ្មែរក្រហមការជួយគាំទ្រដល់ដំណើរការបោះឆ្នោតនិងវិស័យសំខាន់ៗជាច្រើនទៀតរួមចំណែកជួយលើកកម្ពស់ជីវភាពសុខុមាលភាពប្រជារាស្ត្រនឹងធ្វើឲ្យការស្ថាបនានៅកម្ពុជាមានការរីកចម្រើនជឿនលឿនដោយឥតឈប់ឈរ
ទ្រទេសនិកជនជាទីគោរពព័ត៌មានព្រះរាជសកម្មភាពព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលស្ដេចជើងតូតនឹងទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះទូលព្រះបង្គំជាខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំលានិងជម្រាបលា ទូលព្រះបង្គំជាខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពជម្រាបសួរទ្រទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទ្រទជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីជាបន្តទៅនេះទូព្រះបង្គំជាខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំស្ដេចយើងទូតនិងទស្សនាព័ត៌មានព្រះរាជសកម្មភាពព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងទស្សនវិជ្ជាដូចតទៅក្នុងឱកាសយាងបំពេញព្រះទស្សនកិច្ចផ្លូវរដ្ឋនៅសាធារណរដ្ឋឥណ្ឌាព្រះករុណាជាអម្ចាស់ជីវលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជាតីប្រោសប្រជាទានអាដាមណារិនត្រាម៉ូឌីនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋឥណ្ឌាចូលក្រាបថ្វាយបង្គំគាល់នៅវិមានប្រធានាធិបតីវេលាម៉ោង 6:30 នាទីល្ងាចថ្ងៃទី30ខែសុភាឆ្នាំ2023អាដាមនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋឥណ្ឌាបានថ្វាយព្រះពរថ្វាយនូវសេចក្តីគោរពនិងរលឹកដល់ខ្ពង់ខ្ពស់និងសូមថ្លែងអំណរព្រះជាគុណដល់ជាជ្រៅថ្វាយព្រះករុណាជាអម្ចាស់ជីវលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលព្រះអង្គសពព្រះហឫទ័យស្ដេចយាងបំពេញព្រះទស្សនកិច្ចផ្លូវរដ្ឋនាពេលនេះអាដាមបានទូថ្វាយព្រះករុណាព្រះមហាក្សត្រអំពីទំនាក់ទំនងរវាងសាធារណរដ្ឋឥណ្ឌានិងព្រះរាជាណាចក្រកម្ពុជាមានប្រវត្តិដ៏យូរលង់ណាស់មកហើយជាពិសេសទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រជាជននៃប្រទេសយើងទាំងពីរមានការរីកចម្រើនក្នុងលក្ខណៈល្អវិសេសវិសាលអាស្រ័យដោយព្រះតម្រិះដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាព្រះបរិរាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានចងស្ពានមេត្រីភាពជាមួយនឹងថ្នាក់ដឹកនាំកម្ពុជាឥណ្ឌាក្នុងសម័យកាលមុនព្រមទាំងថ្នាក់ដឹកនាំកម្ពុជាឥណ្ឌាក្នុងចំនួនក្រោយក្រោយមកទៀតបានធ្វើឲ្យទំនាក់ទំនងមិត្តភាពរវាងកម្ពុជាឥណ្ឌាមានការរីកចម្រើនរុងរឿងរហូតដល់សព្វថ្ងៃអាដាមនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋឥណ្ឌាបានទូថ្វាយអំពីសេចក្តីសោមនស្សរីករាយក្រៃលែងចំពោះការរីកចម្រើនរុងរឿងនៃទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការទ្វេភាគីដ៏ល្អប្រពៃលើគ្រប់វិស័យរវាងកម្ពុជាឥណ្ឌាក្នុងពេលបច្ចុប្បន្នអាស្រ័យដោយព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់បំផុតនៃព្រះករុណាជាអម្ចាស់ជាលោកត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រមទាំងឋានៈដឹកនាំនៃប្រទេសយើងទាំងពីរព្រះករុណាជាអម្ចាស់ជ
ីវលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះហឫទ័យសោមនស្សរីករាយចំពោះការរីកចម្រើននៃទំនាក់ទំនងមិត្តភាពរវាងកម្ពុជាឥណ្ឌាក្នុងរយៈពេលដ៏យូរលង់កន្លងមកដែលបានរួមសុខរួមទុក្ខជាមួយគ្នានិងបានបង្កើតកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យដើម្បីនាំមកនូវផលប្រយោជន៍រួមសម្រាប់ប្រជាជាតិនៃប្រទេសយើងទាំងពីរព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសពព្រះរាជហឫទ័យសោមនស្សរីករាយចំពោះខួបគម្រប់70ឆ្នាំនៃទំនាក់ទំនងការទូតរវាងកម្ពុជាឥណ្ឌានិងអបអសាទរចំពោះការរីកចម្រើននៃទំនាក់ទំនងមិត្តភាពមហាសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងប្រជាជននៃប្រទេសយើងទាំងពីរកម្ពុជាឥណ្ឌាជាបងប្អូនដែលមានរយៈពេលជាយូរលង់ណាស់មកហើយព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះយទានពរជ័យស្រីមង្គលជូនអាដាមនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋឥណ្ឌាសូមបានប្រកបនូវសុខភាពល្អនិងសូមឲ្យអាដាមសម្រេចទទួលបានជោគជ័យនៅរាល់ភារកិច្ចការងារក្នុងព្រឹត្តិការណ៍ភាពជាបន្តបន្ទាប់មកព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះយទានលោកជំទាវទ្រោបាឌីមូមូប្រធានាធិបតីនៃសាធារណរដ្ឋឥណ្ឌាចូលក្រាបថ្វាយបង្គំគាល់នៅវេលាម៉ោង7យប់ថ្ងៃទី30ខែសុភាឆ្នាំ2023ក្នុងឱកាសដ៏ប្រពៃនោះលោកជំទាវទ្រោបាឌីមូមូប្រធានាធិបតីនៃសាធារណរដ្ឋឥណ្ឌាបានថ្វាយព្រះសពសាធុការពរដ៏មហាបវរថ្វាយព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងឱកាសចម្រើនព្រះជន្មគម្រប់70ព្រះវស្សាយាងចូល71ព្រះវស្សារបស់ព្រះករុណាព្រះមហាក្សត្រសូមព្រះអង្គបានប្រកបនៅព្រះបរមសុខគ្រប់ប្រការព្រះសុខភាពដ៏ល្អបរិបូរណ៍ព្រះកាយពលមាំមួននិងមានព្រះជន្មាយុយឺនយូរជាង100ព្រះវស្សាដើម្បីគង់ប្រថាប់ជាម្លប់ដ៏ត្រជាក់សុខសាន្តចម្រើនរុងរឿងដល់ព្រះរាជាណាចក្រកម្ពុជានិងកូនចៅរបស់ព្រះអង្គជាដរាបតរៀងទៅលោកជំទាវប្រធានាធិបតីនៃសាធារណរដ្ឋឥណ្ឌាបានទូតថ្វាយនៅសេចក្តីសោមនស្សរីករាយចំពោះការយាងបំពេញទស្សនកិច្ចរបស់ព្រះករុណាព្រះមហាក្សត្រជាព្រះរាជទស្សនកិច្ចជាថ្មីម្ដងទៀតក្នុងរយៈពេល60ឆ្នាំក្រោយពីព្រះរាជដំណើរទស្សនកិច្ចចុងក្រោយបំផុតនៅឆ្នាំ1963របស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះវររាជបិតាជាតិខ្មែរព្រះរាជស្ថាបនិកនៃចំណងការទូតកម្ពុជាឥណ្ឌាព្រះទស្សនកិច្ចនេះឱកាសដ៏ឧត្តុង្គឧត្តមនេះគឺពិតជាមានសារៈសំខាន់ណាស់ដែលនាំមកនូវគុណប្រយោជន៍យ៉ាងធំធេងក្នុងការបន្តជំរុញឲ្យចំណងសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យរវាងប្រជាជាតិនៃប្រទេសយើងទាំងពីរកម្ពុជាឥណ្ឌាកាន់តែទទួលបាននូវភាពរីកចម្រើនថ្កុំថ្កើងនិងជិតស្និទ្ធថែមទៀតលោកជំទាវប្រធានាធិបតីនៃសាធារណរដ្ឋឥណ្ឌាបានសម្ដែងនូវសេចក្តីកោតសរសើរជាខ្លាំងចំពោះសភាពការរីកចម្រើននៅព្រះរាជាណាចក្រកម្ពុជាក្រោមការគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់នៃអង្គព្រះករុណាព្រះមហាក្សត្ររាជរដ្ឋាភិបាលនិងប្រជាជាតិកម្ពុជាខិតខំរក្សាបាននូវសេចក្តីសុខសន្តិភាពការឯកភាពជាតិដ៏រឹងមាំបានខិតខំកសាងប្រទេសជាតិធ្វើឲ្យមានកំណើនសេដ្ឋកិច្ចខ្ពស់និងមានការអភិវឌ្ឍជឿនលឿនលើគ្រប់វិស័យជាបន្តបន្ទាប់ព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសពព្រះរាជហឫទ័យមានព្រះអង្គការអំណរគុណចំពោះលោកជំទាវប្រធានាធិបតីនៃសាធារណរដ្ឋឥណ្ឌាដែលបានថ្វាយនូវកិច្ចសវនាការប្រកបដោយអត្ថន័យដ៏ជ្រាលជ្រៅនេះ
ព្រះករុណាជាអម្ចាស់ជីវិតត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានសេចក្តីរីករាយជាពន់ពេកណាស់ដែលបានយាងបំពេញព្រះទស្សនកិច្ចដ៏ឧត្តុង្គឧត្តមក្នុងសាធារណរដ្ឋឥណ្ឌាដែលបានស្នើឡើងដោយលោកជំទាវប្រធានាធិបតីក្នុងឱកាសនេះព្រះអង្គបានវិដំឡៃខ្ពស់ចំពោះគំនិតផ្ដួចផ្ដើមដ៏ល្អប្រពៃនេះហើយប្រទេសកម្ពុជាមានឆន្ទៈខ្ពស់ក្នុងការពង្រឹងការផ្លាស់ប្ដូរនិងបន្តកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យជាមួយប្រទេសឥណ្ឌាដើម្បីជំរុញទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរក៏ដូចជាសម្រាប់ការអភិវឌ្ឍកាន់តែច្រើនផ្សេងទៀតព្រះករុណាជាអម្ចាស់ជីវិតត្បូងព្រះអង្គសព្រិហរតីមានព្រះអង្គការប្រកបដោយអត្តន័យដ៏ខ្ពង់ខ្ពស់ក្នុងការបន្តរត់បន្ទឹងនៅចំណងមេត្រីភាពដ៏ជិតស្និទ្ធជាអមតៈរវាងកម្ពុជាឥណ្ឌាព្រមទាំងបានថ្លែងអំណរគុណដ៏ជ្រាលជ្រៅចំពោះសាធារណរដ្ឋឥណ្ឌាដែលបានបន្តជួយបឋមគាំទ្រដ៏ថ្លៃថ្លាចំពោះប្រជាជាតិកម្ពុជាលើការពិវត្តសេដ្ឋកិច្ចសង្គមការជួយអភិរក្សប្រាងប្រាសាទការផ្តល់ជំនួយមនុស្សធម៌សង្គ្រោះប្រជារាស្ត្រកម្ពុជាដែលទទួលរងគ្រោះដោយទឹកជំនន់ការផ្តល់វ៉ាក់សាំងនិងសម្ភារៈជួយទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 វិស័យវប្បធម៌សិល្បៈអក្សរសាស្ត្រនិងវិស័យសំខាន់ៗជាច្រើនទៀតរួមចំណែកធ្វើឲ្យការស្ថាបនានៅកម្ពុជាមានការរីកចម្រើនជឿនលឿនដោយឥតឈប់ឈរក្នុងព្រឹត្តិការណ៍ពិធីបន្តព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព្វព្រះហឫទ័យស្ដេចយាងចូលរួមក្នុងពិធីលៀងសាយភោជដែលរៀបចំថ្វាយជាព្រះកិត្តិយសដ៏ខ្ពង់ខ្ពស់ដោយលោកជំទាវទ្រោបាឌីមុមុប្រធានាធិបតីនៃសាធារណរដ្ឋឥណ្ឌាដែលប្រព្រឹត្តទៅយ៉ាងមហោឡារិកនៅវិមានប្រធានាធិបតីក្នុងទីក្រុង New Delhi ថ្ងៃទី30ខែសុភាឆ្នាំ2023អញ្ជើញចូលរួមដង្ហែថ្វាយព្រះសកម្មភាពក្នុងពិធីប្រកបដោយសារៈសំខាន់នេះមានសម្ដេចជាវិវៀងគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងអាដាមកតេសង្កហបណ្ឌិតទេពងួនអនុប្រធានទី2នៃព្រឹទ្ធសភាអាដាមប្រសខុនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិអាដាមស្រីនូរីអាដាមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនឹងជានាយកព្រះរាជខុទ្ទកាល័យព្រះមហាក្សត្រអាដាមកុយគួងឯកអគ្គរដ្ឋទូតរបស់ព្រះរាជាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋឥណ្ឌាព្រមទាំងថ្នាក់ដឹកនាំជាន់ខ្ពស់ព្រះបរមរាជវាំងជាច្រើនរូបទៀតThank you.
លោកជំទាវដ្រូវ៉ាឌីមុខមុខប្រធានាធិបតីនៃសាធារណរដ្ឋឥណ្ឌាបានថ្វាយព្រះពរថ្វាយនូវសេចក្តីគោរពនិងរលឹកដល់ខ្ពង់ខ្ពស់និងសូមថ្លែងអំណរព្រះជគុណដ៏ជ្រាលជ្រៅថ្វាយព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះអង្គសព្វព្រះហឫទ័យស្ដេចយាងមកបំពេញព្រះទស្សនកិច្ចផ្លូវរដ្ឋនាពេលនេះលោកជំទាវប្រធានាធិបតីនៃសាធារណរដ្ឋឥណ្ឌាបានថ្វាយនូវសេចក្តីរំភើបរីករាយដែលឥតឧបមាចំពោះខួបទី70នៃការបង្កើតទំនាក់ទំនងការទូតនិងជាឆ្នាំមិត្តភាពរវាងឥណ្ឌាកម្ពុជានិងអបអរសាទរចំពោះការរីកចម្រើននៃទំនាក់ទំនងមិត្តភាពមហាសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងប្រជាជននៃប្រទេសយើងទាំងពីរកម្ពុជាឥណ្ឌាជាបងប្អូនដែលមានរយៈពេលជាយូរលង់ណាស់មកហើយជាពិសេសទំនាក់ទំនងរវាងប្រទេសយើងទាំងពីរមានការរីកចម្រើនក្នុងលក្ខណៈល្អពិសេសក្រោមព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជាមួយនឹងភាពឆ្លៀសវៃប៉ិនប្រសពបំផុតរបស់ឋានៈដឹកនាំកម្ពុជាឥណ្ឌាមានជាច្រើនចំនួនណាស់មកហើយការត្រួសត្រាយនៅមីគីដ៏ភ្លឺត្រចះត្រចង់ត្រូវបានឋានៈដឹកនាំនិងប្រជាជននៃប្រទេសយើងទាំងពីរក្រុមដង្ហែតាមក្នុងភៀប្រសើរខ្ពង់ខ្ពស់រហូតដល់សប្តាហ៍ថ្ងៃនេះក្នុងឱកាសដ៏វិសេសវិសាលនេះព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសប្រយោជន៍នៅព្រះអង្គការសំណេះសំណាលដែលមានព្រះសូរសៀងដើមប្រកបដោយអត្តន័យដ៏ខ្ពង់ខ្ពស់ដូចតទៅលោកជំទាវគ្រូបាទីហូប្រធានទីប្រដៃនៃសាធារណរដ្ឋឥណ្ឌាឯកឧត្តមចន្ទីដាំខាអនុប្រធានទីប្រដៃនៃជាប្រធានប្រសិទ្ធិនៃសាធារណរដ្ឋឥណ្ឌាឯកឧត្តមណារិន្ទ្រមូឌីនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋឥណ្ឌាឯកឧត្តមលោកជំទាវលោកលោកស្រីខ្ញុំពិតជាមានបារម្ភសូមអរគុណជាតិឥណ្ឌាដែលបានមកបំពេញព្រះរាជទស្សនកិច្ចផ្លូវរដ្ឋជាលើកដំបូងនៅសាធារណរដ្ឋឥណ្ឌាដើម្បីរួមគ្នារំលឹកខួបអនុស្សាវរីយ៍លើកទី70នៃការបង្កើតទំនាក់ទំនងការទូតរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋឥណ្ឌាខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកជំទាវប្រធានាធិបតីនិងរដ្ឋាភិបាលនៃសាធារណរដ្ឋឥណ្ឌាជាពូកាស្វាគមន៍នៅបដិសន្ធារកិច្ចបន្តតាមប្រតិភិបចូលពិធីលៀងសាគូផ្លូវរត់ជាកិត្តិយសនារីត្រីដ៏សំខាន់ដល់រូបខ្ញុំនិងព្រះរាជគណៈប្រតិភូអរព្រះរាជបណ្ឌិតខ្ញុំជឿជាក់ថាព្រះរាជដំណើរទស្សនកិច្ចរបស់ខ្ញុំនឹងរួមចំណែកធ្វើឲ្យកាន់តែប្រសើរនិងស៊ីជម្រៅថែមទៀតនៅទំនាក់ទំនងមិត្តភាពប្រពៃណីដ៏ជិតស្និទ្ធនៅកិច្ចសហប្រតិបត្តិការប្រកបដោយផ្លែកការរវាងប្រទេសទាំងពីរក្នុងនាមជាមិត្តដ៏យូរអង្វែងប្រព័ន្ធឥណ្ឌាកម្ពុជាមានសក្តីសោមនស្សរីករាយជាខ្លាំងដែលបានឃើញសមិទ្ធផលដ៏ធំធេងក្រុមការដឹកនាំប្រកបដោយសមត្ថភាពនិងចក្ខុវិស័យវែងឆ្ងាយរបស់ថ្នាក់ដឹកនាំដ៏ឆ្នើមរបស់សាធារណរដ្ឋឥណ្ឌាដែលធ្វើឲ្យឥណ្ឌាក
្លាយជាមហាអំណាចសេដ្ឋកិច្ចពិភពលោកមួយមានកិត្តិយានុភាពខ្ពង់ខ្ពស់លើឆាកអន្តរជាតិនិងទួលនីតិកាន់តែសំខាន់ក្នុងការរក្សាសន្តិភាពសន្តិសុខស្ថិរភាពនិងការអភិវឌ្ឍប្រកបដោយចីរភាពក្នុងតំបន់និងពិភពលោកលោកជំទាវប្រធានាធិបតីឯកឧត្តមលោកជំទាវលោកស្រីខ្ញុំសូមរំលឹកថាកម្ពុជានិងឥណ្ឌាបានបង្កើតទំនាក់ទំនងការទូតនៅថ្ងៃទី30ខែឧសភាឆ្នាំ1952ប្រមាណ1ឆ្នាំកន្លះមុនពេលកម្ពុជាទទួលបានឯករាជ្យដែលឆ្លុះបញ្ចាំងពីការគាំទ្រដ៏រឹងមាំរបស់ឥណ្ឌាចំពោះឯករាជ្យនិងអធិបតេយ្យភាពរបស់កម្ពុជាតាមពិតទំនាក់ទំនងប្រវត្តិសាស្ត្ររវាងកម្ពុជានិងឥណ្ឌាមានអាយុកាលដ៏យូរលង់និងបានចាក់ឫសយ៉ាងជ្រាលជ្រៅក្នុងកេរដំណែលរួមនៃសាសនាវប្បធម៌និងអក្សរសាស្ត្រនៃប្រជាជាតិទាំងពីរប្រាង្គប្រាសាទអង្គរវត្តនិងទីកន្លែងប្រវត្តិសាស្ត្រផ្សេងទៀតគឺស្ថិតក្នុងចំណោមសក្ខីភាពនៃការផ្សារភ្ជាប់ទៅវិញទៅមកនេះចំណងទំនាក់ទំនងដ៏រឹងមាំរវាងប្រទេសទាំងពីរត្រូវបានពង្រឹងបន្ថែមទៀតតាមរយៈសម្ព័ន្ធភាពដ៏ជិតស្និទ្ធនិងជាពិសេសរវាងព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋនិងឯកឧត្តមចវរហរលនេហ្រូនាយករដ្ឋមន្ត្រីទី1នៃសាធារណរដ្ឋឥណ្ឌាខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះរដ្ឋាភិបាលនៃសាធារណរដ្ឋឥណ្ឌាដែលបានផ្ដល់ការគាំទ្រយ៉ាងពេញទំហឹងដល់ដំណើរការសន្តិភាពនៅកម្ពុជាច្រើនចំនួននិងបន្តជួយកម្ពុជាក្នុងកិច្ចប្រឹងប្រែងដើម្បីអភិវឌ្ឍសេដ្ឋកិច្ចសង្គមតាមរយៈជំនួយក្នុងវិស័យផ្សេងផ្សេងរួមមានពាណិជ្ជកម្មវប្បធម៌ការអប់រំសុខាភិបាលនិងកសិកម្មជាពិសេសការជួសជុលនិងអភិរក្សប្រាសាទអង្គរវត្តប្រាសាទតាព្រំនិងប្រាសាទព្រះវិហារលោកជំទាវប្រធានាធិបតីឯកឧត្តមលោកជំទាវលោកស្រីជាភ្ញៀវកិត្តិយសទាំងអស់ខ្ញុំរីករាយដោយកត់សម្គាល់ឃើញថាទោះជាមានបញ្ហាប្រឈមជាច្រើនដែលប្រទេសទាំងពីរបានជួបប្រទះក្នុងរយៈពេល70ឆ្នាំកន្លងមកនេះទំនាក់ទំនងដ៏ស្និទ្ធស្នាលរបស់យើងត្រូវបានខិតខំពូនជ្រុំពង្រឹងពង្រីកឥតឈប់ឈរដោយរដ្ឋាភិបាលនិងប្រជាជននៃប្រទេសទាំងពីរនៅគ្រប់កាលៈទេសៈដោយឈរលើមូលដ្ឋានរឹងមាំនៃមិត្តភាពប្រពៃណីនិងការយោគយល់គ្នាប្រជាជាតិយើងទាំងពីរបានពង្រឹងកិច្ចសហប្រតិបត្តិការយ៉ាងធំធេងក្នុងរយៈពេលប៉ុន្មានឆ្នាំថ្មីៗនេះដែលបានគ្របដណ្ដប់លើវិស័យមានផលប្រយោជន៍រួមជាច្រើនរួមមានពាណិជ្ជកម្មការវិនិយោគកសិកម្មការអប់រំការដោះមីនការថែទាំសុខភាពទំនាក់ទំនងរវាងប្រជាជននិងប្រជាជនកម្ពុជានិងឥណ្ឌាកំពុងបន្តដំណើរឆ្ពោះទៅកាន់អនាគតដ៏ត្រជាក់ត្រជុំខ្ញុំមានទំនុកចិត្តយ៉ាងមុតមាំថាមូលដ្ឋានដ៏រឹងមាំនៃទំនាក់ទំនងទ្វេភាគីដែលត្រូវបានកសាងឡើងក្នុងរយៈពេល70ឆ្នាំកន្លងទៅនេះនឹងក្លាយជាថ្នាលសម្រាប់បោះជំហានទៅមុខដើម្បីជំរុញទំនាក់ទំនងដ៏ល្អប្រសើរទាំងនេះ
ឲ្យកាន់តែរីកចម្រើននិងស៊ីចម្រើដោយនាំមកនូវផលប្រយោជន៍យ៉ាងច្រើនបន្ថែមដល់ប្រជាជនរបស់យើងទាំងក្នុងក្របខ័ណ្ឌទ្វេភាគីតំបន់និងពិភពលោកក្នុងឱកាសដ៏សែនរីករាយនេះដើម្បីអបអរសាទរពិធីរំលឹកខួបអនុស្សាវរីយ៍លើកទី70នៃការបង្កើតទំនាក់ទំនងការទូតរវាងកម្ពុជានិងឥណ្ឌាខ្ញុំសូមអញ្ជើញលោកជំទាវប្រធានាធិបតីអាយុដមលោកជំទាវលោកស្រីមេតាចូលរួមលើកកែវដើម្បីសុខភាពល្អបរិបូរណ៍របស់លោកជំទាវឌ្រូបាឌីមូរមូប្រធានាធិបតីនៃសាធារណរដ្ឋឥណ្ឌាព្រះរាជសុខភាពបរិបូរណ៍និងព្រះជន្មាយុយឺនយូររបស់សម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរនៃព្រះរាជាណាចក្រកម្ពុជាដើម្បីសុភមង្គលនិងវិបុលភាពដ៏ធំធេងរបស់បងប្អូនរួមជាតិកម្ពុជានិងឥណ្ឌាដើម្បីចំណងមិត្តភាពដ៏រឹងមាំនិងកិច្ចសហប្រតិបត្តិការដ៏ជិតស្និទ្ធរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋឥណ្ឌាដើម្បីសុខភាពល្អបរិបូរណ៍របស់ឯកឧត្តមលោកជំទាវលោកនិងលោកស្រីដែលមានវត្តមាននៅទីនេះព្រះរាជពិធីលៀងសាយភោជបានប្រព្រឹត្តទៅក្នុងបរិយាកាសដ៏រីករាយស្និទ្ធស្នាលក៏ក្តៅបំផុតនិងនាំមកនូវព្រះសុខភាពព្រះជន្មវស្សាយឺនយូរថ្វាយព្រះករុណាព្រះមហាក្សត្រជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដើម្បីសុខភាពជោគជ័យរបស់លោកជំទាវប្រធានាធិបតីនៃសាធារណរដ្ឋឥណ្ឌានិងនាំមកនូវការរឹតបន្តឹងចំណងមេត្រីភាពមហាសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងប្រទេសយើងទាំងពីរឲ្យកាន់តែមានភាពចម្រើនរុងរឿងនិងឋិតថេរគង់វង្សជារៀងរហូតតទៅនៅវេលាម៉ោង9ព្រឹកថ្ងៃទី31ខែសុភាឆ្នាំ2023ព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងគណៈប្រតិភូជនខ្ពស់ដង្ហែថ្វាយព្រះរាជដំណើរបានយាងនិងអញ្ជើញនិវត្តន៍ពីសាធារណរដ្ឋឥណ្ឌាមកកាន់ព្រះរាជាណាចក្រកម្ពុជាវិញបន្ទាប់ពីព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតទទួលបានមហាជោគជ័យក្នុងព្រះដំណើរទស្សនកិច្ចនិងបំពេញព្រះកិច្ចទំនាក់ទំនងបន្តការលើកកម្ពស់ចំណងមេត្រីភាពមហាសាមគ្គីភាពដ៏ល្អវិសេសវិសាលរវាងប្រជាជននៃប្រទេសយើងទាំងពីរកម្ពុជាឥណ្ឌាចាប់តាំងពីថ្ងៃទី29ខែសុភាឆ្នាំ2023កន្លងទៅនោះអញ្ជើញចូលរួមថ្វាយព្រះវតនកិច្ចប្រកបដោយភាពខ្ពង់ខ្ពស់រាក់ទាក់កក់ក្តៅនៅអាកាសយានដ្ឋាន Air Force Station Phalam នេះឱកាសនោះមានវត្តមានថ្នាក់ដឹកនាំជាន់ខ្ពស់មន្ត្រីនៃក្រសួងការបរទេសឥណ្ឌាព្រមទាំងមន្ត្រីស្ថានទូតកម្ពុជានិងមន្ត្រីអ្នកមុខនាការរបស់សាធារណរដ្ឋឥណ្ឌាជាច្រើនរូបទៀតនៅក្នុងឱកាសដ៏ល្អប្រសើរនោះដែរ Adam Rakuma Ren Chansin រដ្ឋមន្ត្រីប្រចាំរដ្ឋទទួលបន្ទុកកិច្ចការបរទេសនៃសាធារណរដ្ឋឥណ្ឌានិងជារដ្ឋមន្ត្រីអមព្រះរាជគណៈប្រតិភូបានថ្វាយអាល់ប៊ុម
ព្រះបរមឆាយាល័ក្ខស្ដីអំពីព្រះសកម្មភាពនៃការបំពេញព្រះទស្សនកិច្ចផ្លូវរដ្ឋដ៏ឧត្តមឧត្តមថ្វាយព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដើម្បីទុកជាអនុស្សាវរីយ៍ផងដែរនៅវេលាម៉ោង3រសៀលថ្ងៃទី31ខែសុភាឆ្នាំ2023ព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសោះព្រះហឫទ័យស្ដេចយាងដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញប្រកបដោយព្រះសុវត្ថិភាពខ្ពស់បំផុតបន្ទាប់ពីព្រះអង្គបានយាងបំពេញព្រះទស្សនកិច្ចដ៏ឧត្តុង្គឧត្តមនៅសាធារណរដ្ឋឥណ្ឌាចំនួន3ថ្ងៃរួចមកយើងនៅអញ្ជើញចូលរួមក្នុងព្រះពិធីទទួលថ្វាយព្រះពរស្វាគមន៍ប្រកបដោយភាពខ្ពង់ខ្ពស់កក់ក្ដៅថ្វាយចំពោះព្រះដំណើរយាងមកដល់នៃព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនេះឱកាសនោះមានវត្តមានសម្តេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាសម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្តេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃសម្តេចពីជ័យសេនាទីបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិសម្តេចកតេសង្កហមឌិតម៉ែនសំអនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រសិទ្ធិនិងអធិការកិច្ចអាដាមគុយសផលអាដាមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងអាដាមជីហនរដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំងអាដាមឈិនកេតនាទីប្រឹក្សារាជរដ្ឋាភិបាលអនុប្រធានអចិន្ត្រៃយ៍និងជាអគ្គលេខាធិការនៃគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិអាដាមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញព្រមទាំងព្រះរាជវង្សានុវង្សឋានៈរងនំអិសរជនជាតិនិងមន្ត្រីស្ថានទូតនៃសាធារណរដ្ឋឥណ្ឌាជាច្រើនរូបទៀតដោយឡែកសម្តេចជីវវង្សគង់សំអល់ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងអាដាមកតេសង្កហបណ្ឌិតទេពងួនអនុប្រធានទី2នៃព្រឹទ្ធសភាអាដាមប្រាក់សុខុនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិ
អាដាមស្រីណូរីអត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជានាយកប្រតិខុតកាល័យព្រះមហាក្សត្រព្រមទាំងថ្នាក់ដឹកនាំមន្ត្រីជាន់ខ្ពស់ព្រះបរមរាជវាំងបានអញ្ជើញចូលរួមដង្ហែថ្វាយព្រះដំណើរព្រះករណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតចាប់តាំងពីសាធារណរដ្ឋឥណ្ឌារហូតដល់ព្រះរាជាណាចក្រកម្ពុជាព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលនិងប្រជាជាតិកម្ពុជាសូមចូលរួមអបអរសាទរនិងថ្លែងអំណរព្រះជគុណដ៏ជាជ្រៅជាទីបំផុតចំពោះព្រះវត្តមានដ៏ឧត្តុង្គឧត្តមនៃព្រះករុណាជាអម្ចាស់ជីវលត្បូងក្នុងឱកាសគង់បំពេញព្រះដំណើរទស្សនកិច្ចនៅសាធារណរដ្ឋឥណ្ឌានាពេលនេះគឺជាសក្ខីភាពបង្ហាញឲ្យឃើញអំពីព្រះសកម្មភាពនិងព្រះហឫទ័យដ៏មហាប្រសើរថ្លៃថ្លារបស់ព្រះអង្គដែលតែងតែលើកតម្កើងជានិច្ចនៅទំនាក់ទំនងមិត្តភាពរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋឥណ្ឌាឲ្យមានការរីកចម្រើនស្និទ្ធស្នាលនិងឋិតថេរគង់វង្សព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលនិងប្រជាជាតិកម្ពុជាទាំងមូលសូមថ្វាយព្រះសពសាធុការពរដល់បវរមហាប្រសើរថ្វាយព្រះករណាជាអម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានប្រគល់ទៅនឹងសិរីសួស្តីជ័យមង្គលព្រះបរមសុខគ្រប់ប្រការព្រះសុខមាលភាពដ៏ល្អបរិបូរណ៍ព្រះជន្មាយុយឺនយូរជាងរយព្រះវស្សាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ដ៏ជ្រំជាតជាបងប្អូនកូនចៅរបស់ព្រះអង្គជាដរាបតរៀងទៅទស្សនិកជនជាទីគោរពព័ត៌មានព្រះរាជសកម្មភាពព្រះករណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលស្ដេចជើងតូតនឹងទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះទូលព្រះបង្គំជាខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំលានិងជម្រាបលា